ពូលក្រហមគឺមានអាយុ16ឆ្នាំកម្ពស់ប្រមាណ65ទម្ងន់51គីឡូក្រាមមានស្រុកកំណើតនៅភូមិត្រពាំងគូភូមិប្រុសខ្វិចស្រុកដងខេត្តកំពង់ស្ពឺលោកប្រជុំបានចំនួន32ដងអ្នក23ចាញ់5ស្មើគួនបដូរគួនគួនដោយបច្ចេកទេសរបស់គេចំនួន16ដងគូចុងក្រោយជាមួយនឹងកីឡាករខុនវិស្ណុលោកតផលស្មើខ្វាយគំរូតាមរបៀបប្រាប់អ្នកគាត់ស្មើក្រុមងានគឺលោកអង្គសឿនគាត់នៅក្លឹបបជាកថាដូចពិសេសនៃសមាគមកីឡាបណ្ដាលក៏ចិត្តពលសម្រាប់ភូមិលោកស្រីនៃកញ្ញាក៏សូមសូមលេងស្វាគមន៍ដោយកីឡាករបង្គូលក្រហមនៃព្រះរាជាណាចក្រកម្ពុជាហាក់លំមាតូចសុខដងលាន់សេនីរីឯកីឡាករបង្គូលគីជាមានអាយុ18ឆ្នាំកំពុងមកលោកប្រគុំបានចំនួន50តោអ្នក40ចាញ់7ស្មើ2លោកស្រីនៃការប្រគុំពីមន្ត្រីអង្គការជាតិកម្ពុជាថៃឡៅសៃណៃអាចនឹងបានដោយស្រុកដងតាមពូណោបោះបញ្ជីរបស់សៃណៃThank you.
ันจอบกาประจุกันไปI'm sorry.